ទាន់អស់ចំហាយល្បីរូប Pre-wedding ផងមើលធៀបការទីបុព្រឹកនិងលោកជាដេវីតពិតជាប្លែកពីគេមែនថារូបថត Pre-wedding របស់តារាចម្រៀងទីបុព្រឹកនិងលោកជាដេវីតប្លែកផ្ទុះមិនទាន់អស់ចំហាយផងដោយឡែកងាកមកមើលធៀបការរបស់អ្នកទាំងពីរវិញកាន់តែពិសេសឬអ្វីទាំងអស់មង្គលការតារាចម្រៀងទីបុព្រឹកនិងលោកជាដេវីតត្រូវបានមហាជនគិតថាជាមង្គលការដ៏ធំនិងល្អដាច់គេប្រចាំឆ្នាំ2025និងចំណាយអស់ប្រាក់ដោយសារតែអ្នកទាំងពីរបានជ្រើសរើសរូបថតដែលមានលក្ខណៈខុសប្លែកពីគេសេះធៀបការក៏ស្ទើរតែគ្មានអ្នកធ្វើដូចដោយក្នុងធៀបការបានរំលេចនៅរូបប្រាសាទអង្គរវត្តរួមជាមួយការរចនាម៉ូដប្លែកៗជាច្រើនដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការចាប់អារម្មណ៍តាមប្រភពព័ត៌មានពីមិត្តភ័ក្តិរបស់តារាចម្រៀងទីបុព្រឹកបានបង្ហើបថាមង្គលការទីបុព្រឹកនិងលោកជីដេវីតមានការរៀបចំកម្មវិធីពិសេសៗជាច្រើនទាំងការរៀបចំក៏ដូចជាឈុតមង្គលការអ្នកទាំងពីរគឺថ្មីទាំងអស់គោលការណ៍របស់តារាចម្រៀងទីបុព្រឹកនិងលោកជីដេវីតនឹងប្រព្រឹត្តទៅតាមប្រពៃណីខ្មែរនៅថ្ងៃទី7ខែមិថុនាឆ្នាំ2025នៅ The Premier សែនសុខនិងសម្រាប់ចិត្តដឹកដៃគ្នាចូលរោងការនេះទីបុព្រឹកនិងលោកជីដេវីតបានប្រឹងប្រែងរកលុយរួមគ្នាអស់ពេលជាច្រើនឆ្នាំមិនថាដីធ្លីផ្ទះសម្បែងរថយន្តទំនើបនិងទ្រព្យសម្បត្តិគឺអ្នកទាំងពីរបានសន្សំគ្រប់គ្រាន់ហើយហើយក៏ដល់ពេលដែលលោកជាដេវីតផ្ដល់កិត្តិយសដ៏សមរម្យដល់ទីបុព្រឹកទៅតាមប្រពៃណីខ្មែរ។